សួស្តីប្រិមិត្ត Vintage Audio ក្នុងពេញវីដេអូឃ្លីបនេះយើងខ្ញុំធ្វើតេស្តសាកល្បងជាមួយនឹងសំឡេងនៃ ampli របស់ក្រុមហ៊ុន Sonar ដែលមានលេខ model ហ្នឹងបាទ A-UK3 ហើយ ampli នេះគឺជា ampli គេហៅថា stereo amplifier ហើយដែលប្រព័ន្ធប្រតិបត្តិការរបស់ ampli នេះគឺ wiring linear circuit បាទហើយ advanced technology amplifier ហើយ ampli នេះដែរគឺយើងអាចប្រើប្រាស់បានជាមួយនឹងធុងបាទចំនួន4គូចំនួន4គ្រាប់បាទស្មើនឹង4 channel ហើយ ampli នេះទី1គឺជា switch បាទ power off on ហើយទី2នោះគឺសម្រាប់យើងកាច់ទៅ switch direct ឬមួយក៏យើងកាច់ទៅ CD យើងកាច់ទៅ tape 1 ឬ tape 2បាទហើយបន្ទាប់មកទៀតនេះvolume មួយនេះបាទគឺជា volume សម្រាប់យើងaudio input connector អញ្ចឹងហើយមាន AUX បាទដែលស្មើនឹង line ហើយបន្ទាប់មកទៀតនោះ toner បាទជាមួយនឹង CD ហើយក៏អាចប្រើជាមួយនឹង phono ដែលប្រើជាមួយម៉ាស៊ីន turntable ហើយនឹង tape 1និង tape 2ហើយនឹងខាងមុខនេះគឺជា volume ធំអញ្ចឹងនៅពេលដែលលោកអ្នកចង់ប្រើជាមួយ subwoofer ភ្លើងក៏ ampli នេះអាចប្រើបាន subwoofer ភ្លើងចំនួន1គូតាមរយៈខ្សែ output input ចូលបាទដែល output ជាមួយនឹងដោយតាមរយៈ RCA បាទ stereo ឬមួយក៏ mono បាទអាស្រ័យទៅលើឧបករណ៍របស់លោកអ្នកហើយសម្រាប់ ampli នេះដែរគឺមានដើមកំណើតនឹងផលិតនៅឯប្រទេសជប៉ុនហើយសម្រាប់អ្នក designer នៃ ampli នេះគឺជាស្ថាបនិកនឹងបាទជនជាតិអង់គ្លេសបាទហើយលោកនឹងគាត់ឈ្មោះ Mr.John Bamford ហើយដែលធ្វើការ design នៅ ampli នេះឡើងមកនេះគឺដើម្បីយកទៅប្រើនៅលក់នៅលើទីផ្សារនៃប្រទេសអង់គ្លេសផងដែរហើយបច្ចៈមួយសារទៀតដែលមានampli នេះគឺជាប្រភេទបាទ UK series អញ្ចឹងមកពីពាក្យបាទពេញហ្នឹងគឺ United បាទ Kingdom ហើយ ampli នេះដែរគឺមានគេហៅថា power section ទៅកាន់ធុងហ្នឹងក្នុងមួយគូបាទឆ្វេងស្ដាំហ្នឹងគឺ60និង60បាទអញ្ចឹងប្រើនៅក្នុងមួយគូហ្នឹង60 វ៉ាត់បាទដែល load ជាមួយនឹង impedance ហ្នឹងបាទចាប់ពី4អូមរហូតទៅដល់16អូមបាទហើយសម្រាប់ ampli នេះបាទគឺមានសំឡេងគេហៅថាសទន់បាទហើយក៏យើងអត់មានធ្វើការបម្រែបំរួល effect ជាមួយនឹង bass ជាមួយនឹង loudness ជាមួយនឹងអ្វីទាំងអស់បាទហើយដោយសារតែ ampli នេះមើលទៅដូចជាពាក់កណ្ដាលនៃ ampli power ampli បាទនៅផ្នែកខាងក្នុងគឺប្រព័ន្ធភ្លើងមិនមានអីសាំញ៉ាំទេបាទមានតែផ្ទាំងបតជា2ផ្ទាំងហើយសឹងថាមិនមានខ្សែភ្លើងនៅខាងក្នុងនោះផងបាទហើយដែលយើងធ្វើការ connect ភ្ជាប់នេះជាមួយនឹងធុង Yamaha បាទដែលធុងនេះដែរគឺមានកម្លាំងស្រែកនឹងnominal input ហ្នឹងបាទគឺ50 វ៉ាត់បាទមួយខាង50មួយខាង50ហើយជាមួយនឹងmaximum input musical ហ្នឹងវិញក្នុងមួយខាង100 វ៉ាត់បាទអញ្ចឹងមួយគូនេះគឺមានកម្លាំងស្រែកនឹងបានរហូតដល់200 វ៉ាត់ហើយដែលធុងនេះដែរសម្រាប់ woofer ខាងក្រោមនេះបាទ low frequency នេះមានຂະຫນາດហ្នឹងបាទ2 តឹកកន្លះហើយជាមួយនឹងកណ្ដាលនេះបាទគឺជា solo បាទដែល solo នេះដើរតួជា middle នេះបាទដែលមានຂະຫນາດហ្នឹងបាទគឺទំហំ1 តឹក 2ហើយជាមួយនឹងខាងលើទូចនេះគឺ high regen ដែលជា egoi បាទគឺមានទំហំហ្នឹង80 មីលីម៉ែត្របាទហើយសម្រាប់ធុងនេះដែរគឺផ្ដល់នៅសំឡេងនៅរសជាតិបាទបែបសតុនបាទដែលដូចជារបស់ក្រុមហ៊ុន Yamaha បានបញ្ជាក់ឲ្យថាជាប្រភេទ natural sound system បាទអញ្ចឹងយើងនឹងធ្វើការតេស្តសាកល្បងនៅសំឡេងទាំងអស់គ្នាបាទ
against your heart. I feel your words, the tender trembling moments start. We're in the world, our very own, sharing the love that only few have ever known. Wine-colored days warm like the sun, the velvet night when we are one. Speak softly, love, so no one hears us but the sky. The vows of love we make will live until we die. My life is yours, and all because you came into my world with love so softly, love. Speak softly, love, so no one hears us but the sky. The vows of love we make will live until we die. My life is yours, and all because you came into my world with love so softly, love. Wine-colored days warmed by the sun, the velvet night when we are one. Speak softly, love, so no one hears us from the sky. The vows of love we make will live until we die. My life is yours, and all because you came into my world with love so softly, love. You came into my world with love so softly.